ៅឬខ្យងអាកាសធាតុនេះរៀងក្តៅបន្តិចថ្ងៃហ្នឹងហើយទឹកយើងក៏អត់សូវច្រើនទេតែវារៀងរៀងឯខែនេះខែក្តៅវារៀងទឹករៀងចាច់ចាច់អញ្ចឹងតែវាសម្បូរខ្យងព្រោះអីដីវារៀងរៀងរៀងតុនតុនណាវាអត់សូវរឹងណាដល់ពេលអញ្ចឹងហីវាសម្បូរខ្យងឥឡូវនេះខ្ញុំតិចខ្ញុំទៅដើររកខ្យងហើយឡាយើងមកកងឲ្យដៅខ្យងខ្យងខែនេះគេហៅអីគេចាស់ចាស់គេហៅថាខ្យងក្រាំងហ៎ខ្យងក្រាំងហ្នឹងបើសិនជាយើងរកបានមកហើយយកវាទៅដុតទៅឆ្ងាញ់នេះឥឡូវខ្ញុំកំពុងដើររកមើលអូនោះឃើញមួយហីអូនេះខ្យងរបស់យើងអូអានេះស្អុយហីស្អុយប្រហែលជាកដោស៊ីមិនទៅអូអានេះល្អអូធំល្អទៀតនេះខ្យងដែលខ្ញុំរើសបានមកធំល្អដល់ហើយធំយើងប្រហែលជាសាច់ច្រើនទេបើអញខ្ញុំឥឡូវតោះយើងទៅដើររកមើលទៀតស្អុយច្រើនវាស្អុយកូនត្រីច្រើនអូតុកដល់ហើយជើងដល់កសុទ្ធប់មើលឥឡូវវាឥឡូវខ្ញុំកំពុងដើរហើយវាមកមកហើយនេះដូចរៀងស្អុយច្រើនអូអានេះល្អហេអានេះល្អអូថ្ងៃនេះមេឃទីហៀងក្តៅឥឡូវខ្ញុំកំពុងដើររកមើលទៀតអូនោះអូខ្យងកំពុងដើរនេះអ្នកទាំងអស់គ្នាខ្ញុំឃើញហ៎ទាំងនេះនេះវាពណ៌ដែរនេះឃើញទេឃើញអត់ហ្នឹងវាលៀនដាតហ្នឹងអាហ្នឹងវាកំពុងចាប់ដើមបម្លាស់ទីតាំងវាកឹមកឹមទៅឯងឃើញទេអ្នកទាំងអស់គ្នាឃើញអត់ចងរបស់យើងតែខ្ញុំរើសបានមិញនេះញ៉ាត់ដល់ពេលយើងមិញវាកំពុងកម្រើកតែដល់ពេលខ្ញុំលើកវាមកវាបិទស្ទះទៅវិញនេះញ៉ាត់នេះចងរបស់យើងតែខ្ញុំលើកវាដាក់កំប៉ុងទៅវិញទៅខ្ញុំកំប៉ុងអាតាមហោអីបកាត់ភ្លើងអូនេះឥឡូវមានចម្បើង
dương dương chập đam xoay ní nhôm nâng hồn vía ơi đồng bay dương thì với chúng ta đồng bay với sửa ăn tròn lấy nick tròn vào dương ăn thông nhỏ thì nhé. Lấy nít cho chập đâm em thì tiếp đi. Ôi trời ơi. Chị nghe nhé, tròn với cái thông này hay nhé. Mình có 4 tiết. Chọn dưỡng ban đào đã hái. Hay đi về dẻ. Ngành mò. Chẳng buồn cắt thiệt dương cho mà hay mấy kia tự chạy vì tự lạc ngay vì lấy cái đá cơ.